ដែលបានជួយដោះស្រាយជនរងគ្រោះដង្ហើយរកយុត្តិធម៌ក្នុងសំណុំរឿងគប់ក្របបែកកាលពី២៥ឆ្នាំមុនមេធាវីលោកកឹមសុខាពិចារណាស្នើសុំរដ្ឋបរទេសពាក់ព័ន្ធនឹងសំណុំរឿងលោកកឹមសុខាមកបំភ្លឺនៅតុលាការព័ត៌មានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនយូឌីជីមិនទទួលយកគោលនយោបាយរដ្ឋាភិបាលខណៈអាជ្ញាធរបញ្ចប់ការដោះស្រាយ ចាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីនៅថ្ងៃទី30ខែមិនិនាឆ្នាំ2022នេះគឺជាខួប25ឆ្នាំនៃហេតុការណ៍គប់ក្របបែកដៃលើវងបាតកោអហិង្សានៅមុខអគាររដ្ឋសភាចាស់ក្បែរព្រះបរមរាជវាំងក្រុមគ្រួសារជនរងគ្រោះនៅតែទទូចដល់រដ្ឋាភិបាលឲ្យនាំខ្លួនជនប្រព្រឹត្តនិងអ្នកពាក់ព័ន្ធយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ប៉ុន្តែតំណាងរដ្ឋាភិបាលវិញឆ្លើយតបថាបើភា
ានសង្ឃឹមថានឹងទទួលបានយុត្តិធម៌នោះទីដោយសារតែរដ្ឋាភិបាលលោកហ៊ុនសែនមិនមានឆន្ទៈពិតប្រាកដក្នុងការវេកមុខរោគជនប្រព្រឹត្តនិងអ្នកជាប់ពាក់ព័ន្ធមកដាក់ទោសតាមច្បាប់អតីតសមាជិកប្រសិទ្ធិគណៈបក្សសម្រងស៊ីអ្នកស្រីលីនារីដែលបច្ចុប្បន្នមានវ័យ79ឆ្នាំទៅហើយនោះមានប្រសាសន៍ថាអ្នកស្រីនៅតែនឹករលឹកកូនប្រុសដែលបានបាត់បង់ជីវិតក្នុងហេតុការណ៍ដ៏រន្ធត់នោះកូនប្រុសអ្នកស្រីលីនារីគឺលោកជេតឌួងតារាវុធដែលកាលនោះមានវ័យត្រឹមតែ29ឆ្នាំនិងមានមុខរបរជាវេជ្ជបណ្ឌិតអ្នកស្រីបញ្ជាក់ថារយៈពេល25ឆ្នាំមកនេះពន្លឺយុត្តិធម៌សម្រាប់កូនប្រុសរបស់អ្នកស្រីមិនដឹងស្ថិតនៅទីណានោះទេចំពោះរឿងយុត្តិធម៌ដោយអត់ទាន់មានអីទាំងអស់ពូ25ឆ្នាំហើយអត់បានមានអាជ្ញាធរណាគេមកប្រាប់ថាឥឡូវនេះរឿងនេះស៊ើបអង្កេតដល់នេះហើយរឿងនោះយ៉ាងម៉េចគឺអត់បានមានតសោះគឺស្ងាត់ចឹងអញ្ចឹងដូចខ្ញុំគ្មានសង្ឃឹមទេលោកមួយអើយទោះបីជាយ៉ាងណាអ្នកស្រីលីនារីនៅតែអំពាវនាវយ៉ាងទទូចដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យជួយរកយុត្តិធម៌ដល់កូនប្រុសរបស់អ្នកស្រីនិងជនរងគ្រោះដទៃទៀតក្នុងខួប25ឆ្នាំនៃហេតុការណ៍គប់គ្របបែកនេះគណៈបកភ្លឹងទៀនបានរៀបចំពិធីបែរព្រះពុទ្ធសាសនាដោយនិមន្តព្រះសង្ឃបង្សកូលឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធជនរងគ្រោះពិធីនេះប្រព្រឹត្តទៅរយៈពេលជាង1ម៉ោងនៅព្រឹកថ្ងៃទី30មីនានៅទីតាំងចែកដីជនរងគ្រោះដែលមានអ្នកចូលរួមប្រមាណ200នាក់តំណាងជនរងគ្រោះនិងគណៈបកភ្លើងទៀនបានឡើងថ្លែងសាររៀបរាប់ពីទុក្ខសោកនិងអំពាវនាវដល់អាជ្ញាធររដ្ឋាភិបាលឲ្យស៊ើបអង្កេតរកឃាតករមកដំទាទោសតាមផ្លូវច្បាប់ឆ្លើយតបទៅនឹងរឿងនេះប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថាសំណុំរឿងនេះមិនទាន់បញ្ចប់នៅឡើយទេលោកថាបើគ្រួសារជនរងគ្រោះនិងគណៈបកភ្លើងទៀនមានភ័ស្តុតាងថ្មីពួកគេអាចដាក់ភ័ស្តុតាងទាំងនោះទៅតុលាការដើម្បីបន្តនីតិវិធីអ្នកនាំពាក្យរដ្ឋាភិបាលរូបនេះចាត់ទុកការធ្វើបុណ្យឧទ្ទិសកុសលជូនជនរងគ្រោះដែលរៀបចំដោយគណៈបកភ្លើងទៀននៅពេលនេះថាគ្រាន់តែជាការកេងចំណេញនយោបាយតែប៉ុណ្ណោះការធ្វើបង្សុលបង្អីហ្នឹងគ្រាន់តែដើម្បីឲ្យគេចាប់អារម្មណ៍យកព្រឹត្តិការណ៍ហ្នឹងដើម្បីគឺជាពាណិជ្ជកម្មនយោបាយនៅតុលាការគឺនៅសម្រាប់ករណីហ្នឹងសម្រាប់ទទួលពាក្យបណ្ដឹងទទួលព័ត៌មានពីសាធារណជនពីអង្គការណាមួយដែលនៅក្នុងដែនយុត្តិធម៌របស់ប្រខ្លួនក្នុងការចាប់ប្រើបន្តថែមទៀតស្វែងរកជនដែលប្រព្រឹត្តអំពើបោះប្របាយនេះឯងបាទមើលអត់មានយើងមិនដឹងឃើញមិនឃើញគ្រួសារជនរងគ្រោះនិងគណៈបកភ្លើងទៀនបានច្រានចោលការលើកឡើងរបស់តំណាងរដ្ឋាភិបាលនេះអ្នកស្រីលីនារីថ្លែងថាការស្វែងរកភស្តុតាងគឺជាកាតព្វកិច្ចរបស់អាជ្ញាធរមិនមែនទម្លាក់ឲ្យគ្រួសារជនរងគ្រោះដូច្នេះឡើយខ្ញុំជាប្រជាពលរដ្ឋធម្មតាមិនអាចទៅរកភស្តុតាងរកអីឃើញទេចាតើតាអាជ្ញាធរឲ្យលោកមានសិទ្ធិមានអំណាចចឹងស៊ើបអង្កេតអីចឹងទៅខ្ញុំប្រជាពលរដ្ឋធម្មតាមិនអាចទេរីឯអនុប្រធានគណៈបកភ្លើងទៀនលោកថាច់សិដ្ឋាវិញលោកចាត់ទុកសម្ដីរបស់មន្ត្រីរដ្ឋាភិបាលរឿងធ្វើបន់កេងចំណេញនយោបាយនោះថាជាការប្រមាថដល់វិញ្ញាណក្ខន្ធជនរងគ្រោះនិងក្រុមគ្រួសាររបស់ពួកគាត់
ក្រាន់តែរំលឹកដល់វីរៈបាតុកោអហិង្សាដើម្បីយុត្តិធម៌វាជារឿងគេចំណេញនយោបាយអាហ្នឹងមានន័យថាយើងក្រាន់តែនិយាយឲ្យលឺទេហើយបន្ថែមពេលនេះគឺដូចជាយើងបញ្ឈឺទៅដល់វិញ្ញាណខណ្ឌឬគ្រួសារជនរងគ្រោះថែមទៀតផងមិនរកមុខឃាតករឲ្យឃើញបែរជាទៅរឿងរចនានយោបាយវិញអាហ្នឹងគឺថាយើងមិនអាចទទួលយកបានទេបាទហេតុការបោកក្របបែកលើវងបាតកោអហិង្សាកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997នោះបានបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់16នាក់និងជាង100នាក់ផ្សេងទៀតរងរបួសរបាយការណ៍ស៊ើបអង្កេតនានាសុទ្ធតែបង្ហាញថាការវាយប្រហារនេះត្រូវបានរៀបចំឡើងដោយមេកងអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីងប៊ិនហៀងនិងលោកហ៊ុយពិសិដ្ឋតុលាការក្រុងប៉ារីសនៃប្រទេសបារាំងបានប្រកាសអនុវត្តដីកាចាប់ខ្លួនមនុស្សជំនិតរបស់លោកហ៊ុនសែនទាំងពីររូបនោះកាលពីចុងឆ្នាំ2021ពីបទប៉ុនប៉ងសម្លាប់មនុស្សផ្អែកតាមបណ្ដឹងរបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីនិងភរិយាដែលជាជនរងគ្រោះក្នុងហេតុការណ៍បោកប្រាស់បែកនោះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាថ្លែងថាប្រសិនបើរដ្ឋាភិបាលកម្ពុជាមានឆន្ទៈរងយុត្តិធម៌ជូនជនរងគ្រោះមែននោះសេចក្តីសម្រេចរបស់តុលាការបារាំងនេះអាចជាមូលដ្ឋានដ៏សំខាន់សម្រាប់ការស៊ើបអង្កេតបន្ថែមរដ្ឋាភិបាលយើងលោកមិនមានឆន្ទៈក្នុងការស្វែងរកយុត្តិធម៌នៅក្នុងរឿងនេះទេបើតាមខ្ញុំមើលពីរយៈពេល25ឆ្នាំហើយអត់មានពលឺអីផងអានេះគឺយើងមើលឃើញអំពីរឿងនេះវាជារឿងនិទានភាពនៅក្នុងប្រទេសកម្ពុជាយើងហើយក្នុងខួប25ឆ្នាំនៃហេតុការណ៍បោកប្រាស់បែកនេះលោកសំរងស៊ីអតីតប្រធានគណៈបកជាតិខ្មែរដែលជាអ្នកដឹកនាំបាតកម្មអហិង្សានៅគ្រានោះបានបង្ហោះសារលើទំព័រ Facebook ថាការរំលឹកខួបនៅឆ្នាំនេះខុសពីលើកមុនព្រោះតុលាការបារាំងបានវែកមុខឧក្រិដ្ឋជននិងកំពុងតាមចាប់ពួកគេយកទៅកាត់ទោសលោកបញ្ជាក់ថាឧក្រិដ្ឋជនទាំងពីរនាក់គឺលោកហ៊ីងប៊ុនហៀងនិងលោកហ៊ុយពិសិដ្ឋហើយនិងអ្នកនៅពីក្រោយខ្នងដែលត្រូវទទួលទោសធ្ងន់ជាងគេបំផុតនោះគឺលោកហ៊ុនសែនខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រវត្តិនី Washingtonចូលរនាងកញ្ញាជាទីមេត្រីថ្ងៃទី30ខែមីនាកាលពី25ឆ្នាំមុនព្រឹត្តិការណ៍គប់គ្រាប់បែកដ៏រន្ធត់មួយបានកើតឡើងនៅចំកណ្ដាលរាជធានីភ្នំពេញចាប់កាលពីថ្ងៃទី30ខែមីនាឆ្នាំ1997គឺជនមិនស្គាល់មុខបានគប់គ្រាប់បែកទៅលើវងបាតកោដែលដឹកនាំដោយលោកសំរងស៊ីនៅមុខមន្ទីររដ្ឋសភាចាស់បណ្ដាលឲ្យមនុស្ស16នាក់ស្លាប់និងរបួសជាង100នាក់ផ្សេងទៀតលោកសំរងស៊ីដែលជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះដទៃទៀតបានរំលឹកឡើងវិញអំពីហេតុការណ៍ដែលបានកើតមានឡើងនៅពេលនោះចាលោកសំរងស៊ីបានដឹងរឿងជាច្រើនតាក់ទងទៅនឹងព្រឹត្តិការណ៍គប់គ្រាប់បែកនេះជាពិសេសអ្នកនៅពីក្រោយការគប់គ្រាប់បែកនេះចាតើមានជនសង្ស័យណាខ្លះដែលជាប់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍គប់គ្រាប់បែកនេះហើយថាតើក្រោយពេលដែលផ្ទុះគ្រាប់បែកភ្លាមៗមានហេតុការណ៍កើតឡើងយ៉ាងដូចម្តេចខ្លះទៀតចាសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍មួយរបស់លោកជុនច័ន្ទបុតជាមួយលោកសំរងស៊ីដែលរៀបរាប់អំពីព្រឹត្តិការណ៍ដែលបានកើតមានឡើងកាលពី25ឆ្នាំនោះឡើងវិញនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចា៎ចាលោកនាងកញ្ញាជាទីមេត្រីចាលោកនាងកំពុងស្ដាប់នឹងទស្សនាការផ្សាយ VTV Azisiri ផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាំមកទល់នឹងឆ្នាំ2022នេះលោកហ៊ុនសែនបានកាន់អំណាចបានជាង37ឆ្នាំហើយការដែលលោកបានកាន់អំណាចបានយូរបែបនេះគឺមកពីលោកជាមេដឹកនាំដ៏ឆ្លាតវៃសឹងរកគូប្រៀបមិនបានមួយរូបក្នុងចំណោមមេដឹកនាំផ្ដាច់ការទាំងឡាយនៅក្នុងប្រវត្តិសាស្ត្រពិភពលោកថ្មីត្បិតតែក្នុងរយៈកាលកាន់អំណាចជិត40ឆ្នាំនេះលោកហ៊ុនសែនធ្លាប់សាងកំហុសដែលធ្វើឲ្យលោកហៀបបាត់បង់អំណាចម្ដងជាពីរដងក្តីតែលោករៀនសូត្រពីកំហុសទាំងនោះបានទាន់ពេលវេលាហើយផ្លាស់ប្ដូរយុទ្ធសាស្ត្រដើម្បីឲ្យលោកនៅតែបន្តកាន់អំណាចបានដដែលចាសសូមលោកនាងរងចាំទស្សនាស្ដាប់បទវិភាគមួយរបស់លោកជុនច័ន្ទបុត្រដោយពិនិត្យមើលថាតើលោកហ៊ុនសែនមានលក្ខណៈពិសេសខុសពីមេដឹកនាំផ្ដាច់ការនានាបែបណាដែលធ្វើឲ្យលោកអាចបន្តកាន់អំណាចបានរហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចា៎ចា
ាលោកនាងកញ្ញាជាទីមេត្រីចាងងាកមកស្ដាប់សេចក្តីរាយការណ៍តាក់ទងទៅនឹងសំណុំរឿងរបស់មេបកប្រឆាំងឯនេះវិញចាក្រុមមេធាវីការពារក្តីឲ្យប្រធានគណៈបកប្រឆាំងលោកកឹមសុខាអះអាងថាពួកគេកំពុងពិចារណាក្នុងការស្នើសុំតុលាការឲ្យកោះហៅរដ្ឋបរទេសមួយចំនួនដែលរដ្ឋាភិបាលចោទប្រកាន់ថាបានខុបខិតជាមួយលោកកឹមសុខាក្នុងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលមកបំភ្លឺចាមន្ត្រីសិទ្ធិមនុស្សដែលឃ្លាំមើលសវនាការនេះយល់ថាតុលាការគួរតែមានភាពក្លាហានឲ្យរដ្ឋបរទេសទាំងនោះមកបញ្ជាក់ការពិតឬតតល់គ្នានៅក្នុងតុលាការចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះរដ្ឋបរទេសដែលក្រុមមេធាវីការពារក្តីលោកកម្មសខាចង់ឲ្យមកបំភ្លឺនៅតុលាការនោះរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបប្រទេសអាល្លឺម៉ង់និងអង្គការអន្តរជាតិមួយចំនួនរដ្ឋទាំងនោះហើយដែលជាប់ពាក់ព័ន្ធនឹងសំណុំរឿងក្បត់ជាតិរបស់លោកកម្មសខាតាមការចោទប្រកាន់របស់រដ្ឋាភិបាលលហ៊ុនសែនកាលពីឆ្នាំ2017សហមេធាវីការពារក្តីលោកកម្មសខាគឺលោកផែងហេងថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយចប់សវនាការថាដំណើររឿងក្តីលោកកម្មសខានេះពេលកន្លងមកត្រូវបានមេធាវីរដ្ឋាភិបាលចៅក្រមស៊ើបសួរនឹងតំណែងអัยការចោទសួរពីទំនាក់ទំនងរបស់លោកកម្មសខាជាមួយនឹងរដ្ឋបរទេសទាំងនោះលោកបន្តថាក្រុមមេធាវីនឹងពិនិត្យលើករណីនេះថាតើគួរហៅសាកសីនៃប្រទេសទាំងនោះជាសាកសីចាំបាច់ណាមួយដើម្បីមកបំភ្លឺការពិតដែរឬទេទោះជាបែបនេះក្តីលោកមេធាវីមិនទាន់បញ្ជាក់ពេលវេលាជាលក្ខក្នុងការស្នើសុំរដ្ឋបរទេសទាំងនោះមកធ្វើជាសាកសីក្នុងតុលាការណឡើយទេដោយត្រូវរងចាំនីតិវិធីរបស់តុលាការជាមុនសិនគឺវាពាក់ព័ន្ធជាមួយនឹងបរទេសច្រើនអ្នកអញ្ចឹងហើយយើងនឹងពិនិត្យមើលថាតើគួរឲ្យហៅសាកសីណាខ្លះដែលជាចាំបាច់ដើម្បីបង្ហាញការពិតទៅលើសំណុំរឿងរបស់ឯកឧត្តមកម្មការនេះយើងចាំមើលនីតិវិធីថាដើរទៅចុងក្រោយដោយសារចៅក្រមគាត់ចែកកម្មវិធីអញ្ចឹងណាចឹងទៅដល់ដំណាក់កាលមួយមួយថាដំណាក់កាលណាចាំបាច់ដែលយើងត្រូវស្នើសុំទាក់ទងនឹងការលើកឡើងរបស់សហមេធាវីលោកកម្មសខាបែបនេះវិទ្យុអសិរ័យមិនអាចសុំការបំភ្លឺពីប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានដើម្បីសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី30មីនាចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសង្ឃអេសានយល់ថាការសម្រេចកោះហៅសាកសីនិងភាគីពាក់ព័ន្ធណាមួយជាឆន្ទានុសិទ្ធិរបស់តុលាការទាក់ទងនឹងរឿងនេះដែរមេធាវីដំណើររដ្ឋាភិបាលដែលជាដើមបណ្ដឹងគឺលោកគីតិចធ្លាប់លើកឡើងថាមានប្រទេសចំនួន9ដែលជាប់ពាក់ព័ន្ធនឹងលោកកម្មសខាក្នុងនោះរួមមានឥណ្ឌូនេស៊ីយូហ្គោស្លាវីហ្សេប៊ីអូស្ត្រាលីអាមេរិកកាណាដាសហភាពអឺរ៉ុបតៃវ៉ាន់និងឥណ្ឌាជាមួយនឹងសវនាការលោកកម្មសខានៅថ្ងៃទី31មីនាគឺដូចសពដងដែរតុលាការបានបើកសវនាការចំនួនជំរះក្តីលោកកម្មសខាតែកន្លះថ្ងៃក្នុងមួយសប្តាហ៍ប៉ុណ្ណោះទូក្រមមេធាវីលោកកម្មសខាស្នើសុំបន្ថែមថ្ងៃចំនួនជំរះបែបណាក្តីសវនាការលើកទី35នេះតំណាងអัยការបានសួរសំណួរដដែលដដែលដែលធ្លាប់បានសួរក្នុងសវនាការនៅពេលកន្លងទៅរួចហើយដែលជាសំណួរទាក់ទងនឹងការថ្លែងរបស់លោកកម្មសខានៅប្រទេសអូស្ត្រាលីកាលពីឆ្នាំ2013និងការធ្វើសកម្មភាពនយោបាយរបស់លោកកម្មសខាមន្ត្រីឃ្លាំមើលនឹងជាជំនួយការមេធាវីនៃសមាគមអាតហុកលោកយីសុកសានដែលបានឃ្លាំមើលសវនាការយល់ថាតំណាងអัยការហាក់មានចេតនាអស់បន្លាយពេលវេលានៃសវនាការនេះកាន់តែយូរថែមទៀតលោកសង្កេតឃើញថាការចាប់ប្រកាន់លោកកម្មសខាថាបានខុបខិតជាមួយរដ្ឋបរទេសភាគច្រើនគឺមានតែរូបថតដែលលោកយល់ថាជាភស្តុតាងមិនរឹងមាំលោកបន្តថាដើម្បីជំរះមន្ទិលសង្ស័យនេះតុលាការគួរអនុញ្ញាតឲ្យរដ្ឋបរទេសដែលជាប់ពាក់ព័ន្ធក្នុងសំណុំរឿងនេះមកឆ្លើយបំភ្លឺនេះត្រូវតែតុលាការត្រូវតែមានឆន្ទៈឬភាពក្លាហានដើម្បីជួយមកដើម្បីឲ្យពួកគាត់មកបាននិយាយតទល់គ្នានៅចំពោះមុខច្បាប់ដើម្បីរកភាពស្អាតស្អំឲ្យជនរងគ្រោះឬក៏ខុសតាងដាក់បន្ទុកដើម្បីបើសិនជាគាត់ខុសឲ្យខុសតាមត្រូវច្បាប់ឲ្យខុសឲ្យមានឯកសារត្រឹមត្រូវនេះការគិតរបស់ខ្ញុំលោកកម្មសខាត្រូវបានសមាជិកសម្រាប់ចូលចាប់ខ្លួនកាលពីឆ្នាំ2017ដែលចោទប្រកាន់ពីបទក្បត់ជាតិនិងបានហាមឃាត់មិនឲ្យធ្វើនយោបាយនឹងចេញក្រៅប្រទេសជាងមួយឆ្នាំនៃការចោទប្រកាន់នេះតុលាការមិនទាន់រកឃើញថាលោកមានទោសឬគ្មានទោសណឡើយទេហើយក៏មិនទាន់កោះហៅរដ្ឋបរទេសណាមួយមកឆ្លើយបំភ្លឺដែរក្រុមមន្ត្រីសង្គមស៊ីវិលតាមដានឃ្លាំមើលសវនាការលោកកម្មសខាតែតែលើកឡើងដោយដូចគ្នាថាសំណុំរឿងលោកកម្មសខាជារឿងនយោបាយដូច្នេះនេះនយោបាយគឺជាអ្នកដោះស្រាយបញ្ហានេះតាមផ្លូវនយោបាយកាលពីថ្ងៃទី29មីនានាយករាជការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបនបានថ្លែងក្នុងកិច្ចប្រជុំនៃក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិថាលំហសិទ្ធិបរិវត្តនិងនយោបាយនៅកម្ពុជាកាន់តែរួមតូចទៅនិងកំពុងតែដើរថយក្រោយដោយសារតែការដឹកនាំបែបឯកបកលោកថាបញ្ហានេះបង្កឲ្យមានការព្រួយបារម្ភជាពិសេសក្នុងពេលដែលកម្ពុជាជិតបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាខាងមុខកម្ពុជាបន្តជាប់លេខបាតតារាងថាជាប្រទេសគ្មាននីតិរដ្ឋកាលពីឆ្នាំ2021
កម្ពុជាជាប់លេខ7ចុងបុយគេគឺលេខ138លើលេខ139ប្រទេសក្នុងរបាយការណ៍របស់អង្គការគម្រងយុទ្ធធម៌ពិភពលោកតុលាការក្រុងនឹងបន្តសវនាការលោកកឹមសុខានៅសប្តាហ៍ក្រោយដែលត្រូវនៅថ្ងៃទី6ខែមេសាខាងមុខខ្ញុំធីនសាការីយ៉ាស៊ីសរីប្រធានីវ៉ាស៊ីនតោនចាក់លោកនាងកញ្ញាជាទីមេត្រីចាំមកទល់នឹងឆ្នាំ2022នេះលោកហ៊ុនសែនកាន់អំណាចបានជាង37ឆ្នាំហើយកាលដែលលោកបានកាន់អំណាចបានយូរបែបនេះគឺមកពីលោកជាមេដឹកនាំដ៏ឆ្លាតវៃសង្រ្គោះគូប្រៀបមិនបានមួយរូបក្នុងចំណោមមេដឹកនាំផ្ដាច់ការទាំងឡាយនៅក្នុងប្រវត្តិសាស្ត្រពិភពលោកថ្មីត្បិតតែក្នុងដំណាក់រយៈកាលកាន់អំណាចជិត40ឆ្នាំនេះលោកហ៊ុនសែនធ្លាប់សាងកំហុសដែលធ្វើឲ្យលោកហៀបបាត់បង់អំណាចម្ដងជាពីរដងក្តីតែលោករៀនសូត្រពីកំហុសទាំងនោះទាន់ពេលវេលាហើយផ្លាស់ប្ដូរយុទ្ធសាស្ត្រដើម្បីឲ្យលោកនៅតែបន្តកាន់អំណាចបានដដែលចាសសូមលោកនាងរងចាំស្ដាប់បទវិភាគមួយរបស់លោកជុនច័ន្ទបតដោយពិនិត្យមើលថាតើលោកហ៊ុនសែនមានលក្ខណៈពិសេសខុសពីមេដឹកនាំផ្ដាច់ការនានាបែបណាដែលធ្វើឲ្យលោកអាចបន្តកាន់អំណាចបានយូររហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសសូមអរគុណចូលរនាងកញ្ញាជាទីមេត្រីចាប់ថ្ងៃទី30ខែមិនិលកាលពី25ឆ្នាំមុនមានព្រឹត្តិការណ៍គប់ក្របបែកដរន្ធត់មួយបានកើតឡើងនៅចំកណ្ដាលរាជធានីភ្នំពេញកាលពីថ្ងៃទី30ខែមិនិលឆ្នាំ1997គឺជនមិនស្គាល់មុខបានគប់ក្របបែកទៅលើវងបាតកោដែលដឹកនាំដោយលោកសំរងស៊ីនៅមុខមន្ទីររដ្ឋសភាចាស់ដែលបណ្ដាលឲ្យមនុស្ស16នាក់ស្លាប់និងជាង100នាក់ទៀតរងរបួសចៅលោកសំរងស៊ីដែលជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះដទៃទៀតបានរំលឹកឡើងវិញអំពីហេតុការណ៍ដែលបានកើតមានឡើងនាពេលនោះចៅលោកសំរងស៊ីបានដឹងរឿងជាច្រើនទាក់ទងទៅនឹងព្រឹត្តិការណ៍បោកក្របបែកនេះជាពិសេសអ្នកនៅពីក្រោយការគប់ក្របបែកនេះតើមានជនសង្ស័យណាខ្លះដែលជាប់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍បោកក្របបែកនេះចាហើយថាតើក្រោយពេលដែលផ្ទុះក្របបែកភ្លាមៗមានហេតុការណ៍អ្វីកើតឡើងយ៉ាងដូចម្តេចខ្លះនោះចាសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍មួយរបស់លោកជុនច័ន្ទបតជាមួយលោកសំរងស៊ីដែលរៀបរាប់អំពីព្រឹត្តិការណ៍ដែលបានកើតមានឡើងកាលពី25ឆ្នាំមុនឡើងវិញនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាជាទីមេត្រីចាក្រៅពីលោកនាងទស្សនាការផ្សាយផ្ទាល់របស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីតាមរយៈរលកធាតុអាកាសខ្លី 12140 kHz ស្មើនឹងកម្ពស់ 25m និង 13715 kHz ស្មើនឹងកម្ពស់ 22m ចានៅពេលយប់ពីម៉ោង 7 កន្លះដល់ម៉ោង3កន្លះតាមរយៈរលកធារកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30m និង 12140 kHz ស្មើនឹងកម្ពស់ 25m ចូលរនាងកញ្ញាជាទីមេត្រីចាតតងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 វិញចាក្រសួងសុខាភិបាលរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន33ករណីថ្មីទៀតដែលសុទ្ធតែជាវីរុសបំផ្លែងថ្មីអូមីក្រុងឆ្លងនៅក្នុងសហគមន៍ទាំងអស់ចាគិតត្រឹមព្រឹកថ្ងៃទី30ខែមីនានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 135,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 130,000 អ្នកនិងអ្នកស្លាប់បានកើនឡើងដល់ចំនួន3,050នេះចាចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី29ខែមីនាម្សិលមិញរដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋដែលមានអាយុចាប់ពី3ឆ្នាំឡើងបានជាង 14.8 លាននាក់សម្រាប់ដូសទី1រីឯដូសទី2ចាក់បានជាង 14 លាននាក់ហើយដូសទី3និងដូសទី4រដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋបានជាង 9 លាននាក់ចូលនាងជាទីមេត្រីចាដោយសារតែស្ថានភាពរីករាលដាលនៃជំងឺ COVID-19 ជាសកលខកខានមិនបានប្រារព្ធទិវាប្រារព្ធបុណ្យចូលឆ្នាំខ្មែរឬមហាសង្ក្រាន្ត2ឆ្នាំជាប់គ្នាមកហើយប៉ុន្តែឆ្នាំនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបដិញ្ញាថានឹងបើកឲ្យប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរដោយធម្មតាឡើងវិញឲ្យខាងតែបានតែកម្ពុជាពិតជាត្រៀមខ្លួនរួចរាល់ដើម្បីប្រារព្ធពិធីបុណ្យនេះហើយឬនៅចាសូមលោកនាងរងចាំទស្សនាសេចក្តីរាយការណ៍ផ្ទាល់មួយរបស់អ្នករាយការណ៍ព័ត៌មានរបស់
យើងគឺលោកមូនារ៉េតជុំវិញរឿងនេះនៅក្នុងការតកតងទៅនឹងស្ថានភាពការវិវត្តថ្មីនិងការរីករាលដាលនៃជំងឺ Covid-19 នៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចា៎លោកនាងកញ្ញាជាទីមេត្រីចាក់ងាកមកស្ដាប់សេចក្តីរាយការណ៍តាក់ទងទៅនឹងវិវាទការងាររបស់ក្រុមហ៊ុន Casino NagaWorld ឯនេះវិញអញ្ញាធរជាច្រើនអ្នកបន្តបង្ក្រាបដោយហិង្សាដោយហុំព័ទ្ធនិងចាប់រញច្រានកោតក្រ NagaWorld ជាង200នាក់ក្នុងពេលដែលពួកគាត់ទាមទារតវ៉ាឲ្យក្រុមហ៊ុនដោះស្រាយវិវាទការងារនៅរាជធានីភ្នំពេញនៅរសៀលថ្ងៃទី30ខែមីនានេះតំណាងកោតក្រម្នាក់កញ្ញាពៅរស្មីប្រាប់វិទ្យុអស៊ីសេរីថាអញ្ញាធរជាច្រើនបានឡោមព័ទ្ធប្រើហិង្សាអំពើហិង្សានឹងចាប់រុញក្រុមកោតក្រចូលទៅក្នុងរថយន្តរួចដឹកពួកគាត់ទៅទម្លាក់ចោលនៅជាយទីក្រុងភ្នំពេញដោយសពដងកញ្ញាចាប់ទុកទង្វើរបស់អាជ្ញាធរនេះថាជារឿងអយុត្តិធម៌មិនអាចទទួលយកបានព្រោះថាពួកគេទាមទាររកដំណោះស្រាយពីក្រុមហ៊ុនប៉ុណ្ណោះកម្មព្រមទទួលយកសំណងរបស់ពីប៉ុនជាអយុត្តិធម៌សម្រាប់ពួកខ្ញុំខ្លាំងព្រោះពួកខ្ញុំត្រូវការដំណោះស្រាយពីក្រុមហ៊ុនពួកខ្ញុំនៅតែនិយាយដល់ថាវាជាវិវាទការងារទេអញ្ចឹងលោកតការចោចចាដល់កលឹកទី1មិនចាញ់ថាកលឹកផ្សេងផ្សេងទៀតដល់មកចាញ់មកបាទចំហរដល់ធំបើពួកយើងគឺចំណិតទី1ជាវិជ្ជាអសីស្រីមិនអាចតាកតងណែនាំពាក្យស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញលោកសានសុកសីហាដើម្បីបំភ្លឺបញ្ហានេះបានទេនៅថ្ងៃទី30ខែមីនាដោយសារតែលោកមិនលើកទូរស័ព្ទចាត់សេចក្តីប្រកាសព័ត៌មានរបស់អ្នកណែនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញកាលពីថ្ងៃទី29ខែមីនាម្សិលមិញបានបដិសេធជំវិញការរិះគន់របស់សាធារណជនមកលើសមត្ថកិច្ចថាបានប្រើអំពើហិង្សាធ្ងន់ធ្ងរទៅដល់ក្រុមកោតក្រចាក់ក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះគឺអាជ្ញាធរក្រុងភ្នំពេញបានប្រើអំពើហិង្សាកាន់តែខ្លាំងទៅលើក្រុមកោតក្រដែលបន្តទាមទារដំណោះស្រាយនៅក្បែរអាគារក្រុមហ៊ុនចាអាជ្ញាធរបានរុញច្រានចាប់គៀបអូសបោកភាកច្រើនគឺកោតក្រជាស្ត្រីផ្ទុបទៅនឹងរថយន្តរួចដឹកទៅទម្លាក់នៅតំបន់ដាច់ស្រយាលក្នុងខណ្ឌព្រៃភ្នៅដែលសម្បីតែបន្ទប់ទឹកប្រើប្រាស់ក៏គ្មានផងចាប់ពេលដែលទៅដល់តំបន់ជ័យទីក្រុងភ្នំពេញកោតក្រថាអាជ្ញាធរបានបង្ខាំងពួកគាត់នៅក្នុងរថយន្តរហូតដល់ម៉ោង5ល្ងាចទើបដឹកកោតក្រទៅទម្លាក់នៅឯទីលានប្រជាធិបតេយ្យដោយឲ្យពួកគាត់ទៅរកមធ្យោបាយធ្វើដំណើរត្រឡប់ទៅផ្ទះវិញរៀងៗខ្លួនចូលរនាងកញ្ញាជាទីមេត្រីចាត់សេចក្តីរាយការណ៍តាក់ទងទៅនឹងវិវាទដីធ្លីជាមួយក្រុមហ៊ុនចិនឯនេះវិញប្រជាពលរដ្ឋ30គ្រួសារនៅក្នុងឃុំចំនួន3នៅស្រុកគិរីសាគរខេត្តកោះកុងមិនទាន់ទទួលយកសំណងគោលនយោបាយរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ចប់វិវាទដីធ្លីជាមួយក្រុមហ៊ុនចិន Union Development Group ដោយសារតែសំណងនោះតិចតួចគ្មានដំណាភាពនិងយុត្តិធម៌ពលរដ្ឋស្នើសុំអាជ្ញាធរនិងក្រសួងដែនដីចុះទៅពិនិត្យដីធ្លីជាក់ស្ដែងនិងផ្ដល់សំណងសមរម្យទៅតាមទំហំដីពួកគាត់បាត់បង់ទៅឲ្យក្រុមហ៊ុនរយៈពេលជាង10ឆ្នាំមកនេះចាប់ពីរដ្ឋធានី Washington លោកសនចាន់រដ្ឋារាយការណ៍ព័ត៌មាននេះការមិនព្រមទទួលយកសំណងរបស់រដ្ឋាភិបាលពីសំណាក់ប្រជាជនក្នុងឃុំប្រែកខ្សាច់ឃុំភ្នីមាសនិងឃុំកោះស្ដាញ់ធ្វើឡើងចំថ្ងៃអសន្នវិទដែលអាជ្ញាធរខេត្តកោះកុងបានជាលិខិតជូនដំណឹងមួយកាលពីថ្ងៃទី18ខែមីនាប្រាប់ឲ្យប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងរបស់ក្រុមហ៊ុនចិន Union ប្រញាប់ទៅទទួលយកគោលនយោបាយចាប់ដីឡូបដូរទៅទីតាំងថ្មីត្រឹមថ្ងៃទី30ខែមីនាក្នុងលិខិតដដែលនោះអញ្ញាធិបតេយ្យថាបើបរតខកខានមិនបានទទួលយកដំណោះស្រាយតាមការកំណត់ទេនោះបញ្ជាក់ថាបរតបានបោះបង់ចោលសិទ្ធិទទួលយកគោលនយោបាយរបស់រដ្ឋាភិបាលហើយអញ្ញាធិបតេយ្យមិនទទួលខុសត្រូវការបាត់បង់ផលប្រយោជន៍របស់បរតនោះទេដំណាំបរតលោកស្រីឆៃកំលិចបានប្រាវវិទ្យុអស៊ីសេរីថ្ងៃទី30ខែមីនាថាប្រជាពលរដ្ឋដែលនៅសេសសល់មិនព្រមទទួលយកសំណងភ័យច្រើនគឺអ្នករស់នៅអាស្រ័យផលក្នុងដីមានតំណចាប់តាំងពីឆ្នាំ1979ហើយទំហំដីស្រែចម្ការរបស់គ្រួសារនីមួយៗចាប់តាំងពី15ហិកតាដល់50ហិកតាដែលមានប្លង់កម្មសិទ្ធិត្រឹមត្រូវទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋានរហូតដល់ក្រសួងលោកស្រីឆៃកំលិចដែលមានដីចម្ការទំហំ25ហិកតានៅក្នុងប្លង់របស់ក្រុមហ៊ុនចិនឲ្យដឹងថាអាជ្ញាធរសម្រាប់មិនផ្ដល់សំណងណាមួយជូនលោកស្រីទេដោយសារដីលំនៅឋាននៅខុសពីតំបន់អភិវឌ្ឍន៍របស់ក្រុមហ៊ុនលោកស្រីបញ្ជាក់ថាគោលនយោបាយរបស់រដ្ឋាភិបាលដែលផ្ដល់ដីចម្ការ3ហិកតាដីលំនៅឋានកន្លះហិកតានិងប្រាក់9000ដុល្លារចំពោះបរិបទប្រភេទទី1ហើយផ្ដោតដីទៅពីតាចំពោះបរិបទប្រភេទទី2គឺជាសំណងដែលប្រកាសមិនអាចទទួលយកបានទេដំណាងប្រររំនេះស្នើសុំអាជ្ញាធរខេត្តកោះកុងនិងក្រសួងដែនដីចុះពិនិត្យមើលដីជាក់ស្ដែងហើយផ្ដោតសំណងសមស្របទៅតាមទំហំដីដែលប្រកាសបាត់បង់ទៅក្រុមហ៊ុនរយៈពេលជាង10ឆ្នាំមកនេះ
បងប្អូនបញ្ញាខ្លួនថាមិនយកជាដាច់ខាតក្នុងគោលនយោបាយ2ហាត់3ហាត់ហ្នឹងហើយបងប្អូនទាំងអស់ស្នើសុំថាកុំដោះស្រាយបែងចែកបំបែកបំបាក់បង្ខិតបង្ខំគំរាមកំហែងអីសុំឲ្យជួយដោះស្រាយបញ្ចប់ទៅកុំឲ្យនៅរងគ្រោះបន្តទៀតខ្ញុំសូមស្នើសុំទៅគណៈកម្មការដោះស្រាយទាំងអស់សូមពិចារណាសារជាថ្មីម្ដងទៀតកុំឲ្យបងប្អូននៅឡើយដើរតវ៉ាខាត់បងពេលវេលាបាត់បង់ការសិក្សាកូនហើយដល់ពេលយើងដើរខាត់ពេលវេលាខាត់ទាំងលុយហើយលុយក៏ជាពាក្យបំណុលធនាគារធ្វើឲ្យជាពលរដ្ឋរត់តែពិបាកទៅពិបាកទៅអញ្ចឹងណាអូនកាលពីថ្ងៃទី28មីនាក្រុមប្រុសប្រមាណ50នាក់បានដាក់ញត្តិនៅស្លាកខេត្តកកុងដើម្បីស្នើសុំផ្ដល់សំណងដោះស្រាយដីធ្លីឲ្យបានសម្រម្យជាងនេះនៅពេលនោះអភិបាលរងខេត្តកកុងលោកសុសុធីបានជាមជុះបរដ្ឋដោយសន្យាថានៅមជុះសំណើជូនថ្នាក់លើហើយសូមឲ្យបរដ្ឋអត់ធ្មត់ក្នុងការរងចាំមិនបោះស្រាយវិទ្យុអេស៊ីសេរីមិនតន់ណាសុំការបកស្រាយរឿងនេះពីអភិបាលរងខេត្តកកុងទទួលបន្ទុកដោះស្រាយវិវាទដីធ្លីលោកសុសុធីបានទេនៅថ្ងៃទី30ខែមីនាដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលជុំវិញរឿងនេះអ្នកសម្របសម្រួលនៃអង្គការលីកាដូប្រចាំខេត្តកកុងលោកហ៊ូអ៊ីនមានប្រសាសន៍ថាករណីអាជ្ញាធរខេត្តកកុងនិងក្រសួងអ្នកដីមិនពលឿនការដោះស្រាយជូនដល់ប្រពរដែលនៅសេសសល់នេះគឺបង្ហាញពីការមិនទទួលខុសត្រូវនិងភាពបរាជ័យរបស់អាជ្ញាធរចំពោះចំនួនដីធ្លីដ៏រ៉ាំរ៉ៃមួយនេះលោកយល់ថាអាជ្ញាធរខេត្តកកុងនិងក្រសួងអ្នកដីគួររត់ដំណោះស្រាយបានល្អប្រសើរជាងនេះជូនដល់ប្រពរឲ្យស្របនឹងទំហំដីជាក់ស្ដែងរបស់ពួកគាត់ដែលបានបាត់បង់ទើបវិវាទនេះអាចបញ្ចប់ទៅបានទោះបីជាអាជ្ញាធរបានដោះស្រាយចំនួនសង្ឃើវាងវាងអ្នកនេះទី1ទី2ទី3ណាប៉ុន្តែការណាមិនបានដោះស្រាយចំនួនប្រជាប្រដ្ឋនៃសសនេះបង្ហាញថាចំនួនដីធ្លីរវាងប្រជាប្រដ្ឋក្រមអនុញ្ញាហ្នឹងគឺមិនត្រូវបានដោះស្រាយបញ្ចប់ឲ្យបានជោគជ័យអាជ្ញាធរនៅតែមិនយកចិត្តទុកដាក់នៅតែមិនខ្វល់ខ្វល់ការលំបាករបស់ប្រជាប្រដ្ឋដែលបានបាត់បង់ដីស្រែឬដីចការរាប់សិបឆ្នាំមកហើយឯការតបបានមានរយៈពេល10ជាងឆ្នាំហើយអញ្ចឹងអាជ្ញាធរនៅតែមិនព្រមមិនបង្ហាញឆន្ទៈណាស់បន្តក្នុងការដោះស្រាយជូនប្រជាប្រដ្ឋក្រុមហ៊ុនចិន Union Development Group បានទទួលដីសម្បត្តិសេដ្ឋកិច្ចនៅចំកណ្ដាលជានជាបតុមសាគរខេត្តកកុងស្របជាង 45,000 ហិកតាពីរដ្ឋាភិបាលលហ៊ុនសែនកាលពីឆ្នាំ2008ដើម្បីសាងសង់ទីក្រុងទេសចរដ៏ធំមួយដែលត្រូវចំណាយទឹកប្រាក់ជិត 4,000 លានដុល្លារគម្រោងអភិវឌ្ឍន៍នេះបណ្ដាលឲ្យប្រជាខ្មែរជាង 1,300 គ្រួសារត្រូវចាកចេញពីលំនៅឋានរបស់ពួកគេកាលពីឆ្នាំមុនក្រសួងរដ្ឋាភិបាលអាមេរិកបានដាក់ទណ្ឌកម្មក្រុមហ៊ុននេះក្រោមច្បាប់ Global Magnitsky Act ដែលរកឃើញថាក្រុមហ៊ុនចិននេះមានជាប់ពាក់ព័ន្ធអំពើពុករលួយការច្បាមយកដីនិងរលោភសិទ្ធិមនុស្សនៅកម្ពុជាក្រមប្រជាពលរដ្ឋដែលបានទទួលយកគោលនយោបាយដីធ្លីនេះស្នើសុំរដ្ឋាភិបាលបើកវេទិកាពិភាក្សាជាមួយពលរដ្ឋនិងប្រោសសំណងសមរម្យដែលអាចទទួលយកបានពលរដ្ឋទាំងនេះប្រកាសចំហថាបើអាញាធម៌មិនប្រោសសំណងដោះស្រាយល្អជាងនេះទេពួកគាត់នឹងនាំគ្នាជិនតវ៉ាតាមស្ថាប័នរដ្ឋលុះត្រាតែទទួលបានដំណោះស្រាយខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាជាទីមេត្រីចូលរនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចា៎ឥឡូវនេះងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 ចា៎ដោយសារតែស្ថានភាពរីករាលដាលនៃជំងឺ COVID-19 ជាសកលកម្ពុជាខកខានមិនបានប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរឬមហាសង្ក្រាន្ត2ឆ្នាំជាប់ជាប់គ្នាមកហើយប៉ុន្តែឆ្នាំនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបដិញ្ញាថានឹងបើកឲ្យប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរជាធម្មតាឡើងវិញឲ្យតែបានតើកម្ពុជាពិតជាត្រៀមខ្លួនរួចរាល់ដើម្បីប្រារព្ធពិធីបុណ្យនេះហើយឬនៅចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមុងណារ៉េតដែលលោកចូលខ្លួនមកជម្រាបជូនលោកនាងអំពីវិបត្តិថ្មីនៃការរីករាលដាលនៃជំងឺ COVID-19 នេះចាសជំរាបសួរលោកណារ៉េតចាសមកសូមជម្រាបសួរអ្នកស្រីខែសំណងហើយសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់បាទចាសលោកណារ៉េតតើមានតម្រុយអ្វីខ្លះដែលថារដ្ឋាភិបាលបើក្រុងបើកប្រពៃទិវាមហាសង្ឃបុណ្យមហាសង្ក្រាន្តបុណ្យចូលឆ្នាំខ្មែរនេះពេលប្រហែលនៅសល់ប្រហែលប្រហែល2ខែខាងមុខទៀតចាសមួយខែទៀតចានៅក្នុងខែក្រោយចាសចិត្តដល់ហើយបាទនៅសល់ប្រហែលជា2-3សប្តាហ៍2សប្តាហ៍នៅតម្រុយដែលយើងឃើញពីដំបូងហ្នឹងគឺលោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្លួនលោកហ្នឹងលោកបានប្រកាសថាយើងខានធ្វើមហាសង្ក្រាន្តឬក៏បុណ្យចូលឆ្នាំខ្មែរហ្នឹង2ឆ្នាំជាប់ៗគ្នាហើយដូច្នេះយើងត្រូវតែចាប់ផ្ដើមធ្វើឆ្នាំហ្នឹងឲ្យខាងទៅបានអញ្ចឹងនៅក្នុងបុណ្យចូលឆ្នាំខ្មែរនៅខែមេសានេះហើយអភិបាលខេត្តសៀមរាបលោកទាសីហាឯណោះក៏បានប្រកាសជាផ្លូវការដែរថានឹងធ្វើមហាសង្ក្រាន្តនៅខេត្តសៀមរាបនឹងទៀតផងបាទចាលោករ៉េតមួយវិញទៀតតកតងទៅនឹងបញ្ហានឹងតើមានកត្តាអីខ្លះដែលថាអាចឲ្យកម្ពុជានឹងជឿជាក់បានពីព្រោះយើងដឹងហើយថាស្ថានភាពការរីករាលដាលនៃជំងឺ COVID-19 នេះនៅមានសក្តីរាយការណ៍ថាមានឆ្លងនៅក្នុងសហគមន៍អីជារៀងរាល់ថ្ងៃតើមានកត្តាអ្វីខ្លះដែលឲ្យកម្ពុជាមានភាពជឿជាក់នៅក្នុងការអាចបើកពិធីបុណ្យនឹងបានចា
ách miền cát ta tràn đài nơi xây khai sơn nói dương đăng ấy pì dương mưa Campuchia vô mà nước ta xả là bong tràn lực tràn kri hai dương chạm tế nơi cao pì khai tơ la nơi mà đông bồn chung cao pì chăm pì bom mà phơi muôn nền lũng chơi này nơi ai thua bùng khum mắc khơi nhớ Romania than nắng tàu bập bẹp bập bùn khnhi sầm bão nắp pì nắng cổ bông ta cao chủng covid đập bùn bùn pin bắt tóc phong khói má miền cát xả là bong muôn tiết cứ nơi châu chăm sài gòn pì bom mà phơi muôn đặt chăm nó có miền cát prop pì thi ao châu rùm bạc vị thi anh chẳng tới hay cày một tiết năng kịch ca xả là bom mùi tiết cứ nơi bon châu chăn chân cao bị đam khai có phe này được cho nên tầng ao ní cứ chia cả ta đài dương khơi thà quạt àn quạt hay mùi tiết cứ nơi ngay đầm pol khai mini năng rót tháp bị bát đọ pcr tay đọ ai chào tầng ao lên đầm rơi ca ai thua tay tầng ao nè để thua đầm ná châu bị cày bứt tê hay dương khơi ngay sả la riêng cả ok riêng cả xa restaurant ấy năng cứ nơi bạc bàn tam mà sợi thứ hai được chứ mùi tiết cứ cả này đài dương khơi cả này để thoi cho năng không để giảm về đập ngày năng tăng dương khơi cả xuống sạc bị bán nó có riêng cả cả này mấy năng cho một nơi cầm mà rồi phe rồi hay ai năng mau pi chỉ bạn sang năng quạt chạm bàn tu tiền bật tết có thả bàn จ้าอ๋อคนชราลงนเรศยัยอัมพีทาเพียบชื่อเจ้านั่งตาสถานเพียบขนมสถานเพียบแบบนี้กัมพูชีอาจเปิดเชียบางมหาสังกรานต์บ้านดอยสวัสดิ์เพียบนั่งดอยจำนวนเอาไว้คลาเต้นนเรศเมียนจำนวนไอ้คลาได้หนึ่งจำนวนชูนลงในเนียงบ้านจ้า เรื่องนี้คือวิอาศัยแต่เลือกกตาปัจจุบันปรับตัวเองได้ถ้าตาผู้กอดอาจอนุวัตไปเที่ยนกาสุขภาพปีบาลนั่งบานชอบชวนปนแน่ยึงเคยเอาไว้สอบแบบอย่างนี่คือกล่าวมากก็ยังมีการปรุยบารมชราได้อัมพีกาเฉาะเวนในปัจจุบันเปิดเงยกันตายเหมือนอนุวัตไปเที่ยนกาเนี่ยบานกดหมดแล้วนะกับตายยึงอาศัยแต่เลือกผู้กอดได้แต่ให้โดยดังสลับได้ให้ปัจจุบันเข้ามายังเพื่อเชิญผู้กอดเรียงทวีปหายได้เรื่องไปเที่ยนกาในจุนกาหามจังต้อง ก็ตัดจุ่มคณีตัดตัวเตียนอาหารจุ่มคณีผักซีจุ่มคณีอย่างชราในเองจังก่อนมีในเองจังกระเอาโอเคปัตย์การปิจิตรด้วยเช่นเหมือนมีนจุ่มเรื่องไอเซนเตียนได้นุ่งครองการจังปรบปิดที่ดำใบบางไอเกี่ยคืนท้ายืนนั่งจับประดามบางจุ่มห่อเตยดำใบไอเศรษฐกิจนั่งดาวหลังเวงโปรเศรษฐกิจยืนก็เรียงตาดาบตะดูคลังได้นุ่งครองการบัดปิจิตรชราปีปิชนำมันนี่ไอขอดท่าปิจิตรปลอดขอดเตยปรองประหยัดกับผู้เด็กคนไอตะพนุไอเนาะจ้าลูกนเรศ ចុងក្រោយមួយម៉ាត់ខ្លីពីរឿងថាប៉ុន្តែតួយ៉ាងណាក៏ដោយការដែលខាងរដ្ឋាភិបាលតែងប្រកាសថាមានការចាក់បង្ការឆ្នាំកូវីដ-19ហ្នឹងបង្ការវ៉ាក់សាំងអីបង្ការហ្នឹងបានច្រើនណាស់ដែរអញ្ចឹងអាចថាវាជាចំណុចមួយអាចមានភាពជឿជាក់ហើយសុវត្ថិភាពបានដែរទេចា บ้าสังแมนเตนเตอร์มันมีบ้าสังนะไอตุบตุลโอมิครองประเภทโอโนโอมิครองได้กำปองแต่ไวลุกไปพบโลกคลังให้เรื่องได้สำคัญประพจน์ในเซี่ยงไฮ้ตีกรองเซี่ยงไฮ้ประเทศจันทร์ไหนนะเว้ยเนี่ยในขนมประมาณไงนี่คือบัด ตุกตีกรองนังเจ้าแต่ตรองแต่มาดองคือปีเจียบรอดมาเพย์ปรามเลียนเนี่ยกำปองแต่จะลาจอลแต่ดามปัญญาอีกเนี่ยเต็งมโหมาฮาอ๋อปีเทนเนอร์ในกลายสาตุนเนอร์สายให้ดูชนให้เรื่องนี้คือเรื่องมวยกลัวปลุยบรอมให้ฉันจะว่าสร้างบ้านสเตอร์ตารอมาเนื้อแรงจะบ้านด้านนะให้ยืงก็จะว่าสร้างสมบูรณ์แบบนั้นก็ปีจันโดยคณีได้ดูชนให้สถานอภิเษกในฉันกำปองแต่ดาบคลังเชียงชนะปีปอนแต่เตี้ยแล้วยืงเตยจิตทูแต่เวงอย่างนี้คือเรื่องมวยได้กลัวจับรำบ้าง จ้าถ้าอย่างนั้นนี่ชิมสมออกกลุ่นชราลงนเรศดับบานเจ้าครูนมาเป็นยุลจะมีชูนลงนเนียงอัมพีกมรุงในกะบาลมหาสังกรานในชั้นนำนี่ทำไมนี่จ้าสมออกกลุ่นลงนเรศนั่งจะมีเปลี่ยนลูกตรำปนัสสัญจ้าออกกลุ่นมาสุจิมเปลี่ยน บัฟวิพี ចលនានាងកញ្ញាជាទីមេត្រីចាំមកទល់នឹងឆ្នាំ2028នេះលោកហ៊ុនសែនកាន់អំណាចបានជាង30ប្រាំពីរឆ្នាំហើយការដែលលោកអាចកាន់អំណាចបានយូរបែបនេះគឺមកពីលោកជាមេដឹកនាំដ៏ឆ្លាតវៃសង្រ្គោះគ្រប់មិនបានមួយរូបក្នុងចំណោមមេដឹកនាំផ្ដាច់ការទាំងឡាយនៅក្នុងប្រវត្តិសាស្ត្រពិភពលោកថ្មីត្បិតតែក្នុងរយៈកាលកាន់អំណាចជិត40ឆ្នាំនេះលោកហ៊ុនសែនធ្លាប់សាងកំហុសដែលធ្វើឲ្យលោកហៀបបាត់បង់អំណាចម្ដងជាពីរដងក្តីតែលោ
ចាជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់បទពិភាក្សាមួយរបស់លោកជុនច័ន្ទបតដោយពិនិត្យមើលថាតើលោកហ៊ុនសែនមានលក្ខណៈពិសេសខុសពីមេដឹកនាំផ្ដាច់ការនានាបែបណាដែលធ្វើឲ្យលោកអាចបន្តកាន់អំណាចបានយូររហូតមកទល់នឹងបច្ចុប្បន្ននេះដូចតទៅ
វាមិនមែនជាការចៃដន្យទេដែលពិភពលោកបានហៅលោកហ៊ុនសែនថាជាបុរសខ្លាំងកម្ពុជានោះខ្លាំងនេះប្រហែលមិនសំដៅទៅលើកម្លាំងកាយឬក៏សមត្ថភាពនៃការដឹកនាំប្រទេសប៉ុន្មានទេតែគឺសំដៅជាសំខាន់ទៅលើយុទ្ធសាស្ត្រយកឈ្នះលើគូប្រកួតនយោបាយនិងអ្នកទាំងឡាយណាដែលប្រឆាំងនឹងរូបលោកតាមគ្រប់ល្បិចកលនិងគ្រប់មធ្យោបាយគឺប្រហែលដោយយល់ពីសមត្ថភាពអាចយកឈ្នះគូប្រកួតនៅគ្រប់ផ្សាយវានេះហើយបានជាឈ្មោះដ៏ធំម្នាក់នៅកម្ពុជាដែលគេស្គាល់ថាជាត្រូវកែស្កអំពើឈាមបានសម្រេចជួយចេញលុយសាងវិមានកូនកាត់មួយឧទ្ទិសដល់លោកដែលគេឲ្យឈ្មោះថាវិមានឈ្នះឈ្នះថ្មីត្បិតតែជាផ្លូវការវិមានឈ្នះឈ្នះនោះគេសំដៅទៅលើយុទ្ធសាស្ត្រកំទេចពួកខ្មែរក្រហមក្តីវាក៏អាចជាការឧទ្ទិសដល់ភាពដណ្ដើមយកជ័យជំនះបានគ្រប់កលៈទេសៈរបស់លោកហ៊ុនសែនដែរទោះជាយ៉ាងណាក៏ដោយថ្មីបើលោកហ៊ុនសែនសង់ប្រាសាទមួយឧទ្ទិសឲ្យខ្លួនលោកថាជាស្ថាបនិកនៃគោលនយោបាយឈ្នះឈ្នះក្តីលោកក៏ធ្លាប់ចាញ់ហើយធ្លាប់បានសាងកំហុសដូចមនុស្សដទៃទៀតដែរក៏ប៉ុន្តែអ្វីដែលធ្វើឲ្យលោកហ៊ុនសែនមានលក្ខណៈពិសេសខុសប្លែកពីគេឯងគឺត្រង់ថាលោករៀនសូត្រពីកំហុសដែលធ្វើឲ្យលោកចាញ់នោះបានយ៉ាងទាន់ពេលវេលាហើយផ្លាស់ប្ដូរយុទ្ធសាស្ត្រក្នុងការដណ្ដើមរក្សាអំណាចរបស់លោកបានវិញទោះក្នុងតម្លៃណាក៏ដោយសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយពីសាកលវិទ្យាល័យ California Los Angeles UCLA លោក Daniel Trisman ដែលបានសិក្សាយ៉ាងល្អិតល្អន់លើការផ្លាស់ប្ដូរឲ្យមានលទ្ធិប្រជាធិបតេយ្យក្នុងពិភពលោកអះអាងថាការផ្លាស់ប្ដូរពីរបបផ្ដាច់ការមកប្រជាធិបតេយ្យភាគច្រើនកើតឡើងដោយសារតែមេដឹកនាំផ្ដាច់ការទាំងនោះប្រព្រឹត្តកំហុសខ្លួនឯងតែម្ដងរីឯការផ្លាស់ប្ដូរពីរបបផ្ដាច់ការមកប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតការធ្វើបដិវត្តឬតាមការលូកដៃពីបរទេសជួយដល់គណៈបកប្រឆាំងកើតមានឡើងត្រឹមតែប្រមាណ 25% ប៉ុណ្ណោះលោកសាស្ត្រាចារ្យ Daniel Trisman រកឃើញកំហុសជាចម្បងចំនួន5ដែលមេដឹកនាំផ្ដាច់ការបានសាងហើយដែលធ្វើឲ្យពួកគេបាត់បង់អំណាចនាំឲ្យមានការផ្លាស់ប្ដូររបបកំហុសទាំង5នោះមានដូចតទៅកំហុសទី1គឺបណ្ដាលមកពីភាពក្រអឺតក្រទមនៃមេដឹកនាំផ្ដាច់ការត្រង់ចំណុចនេះលោកសាស្ត្រាចារ្យ Trisman លើកឡើងថាមេដឹកនាំផ្ដាច់ការប៉ាន់ស្មានកម្លាំងរបស់គណៈបកប្រឆាំងខុសរួចទប់ទល់លែងទាន់លោកលើកឧទាហរណ៍ពីការផ្លាស់ប្ដូររបបនៅប្រទេសមួយចំនួនដូចជាប្រទេសរូម៉ានីដែលមេដឹកនាំផ្ដាច់ការនីកូឡៃឈូសេស្គូត្រូវគេផ្ដួលរំលំនៅពេលដែលលោកកំពុងថ្លែងសុន្ទរកថារីឯលោកប្រធានាធិបតីស៊ូហារតូនៃប្រទេសឥណ្ឌូនេស៊ីដែលនៅតែគិតថាលោកអាចទប់ទល់នឹងក្រុមប្រឆាំងបានរហូតដល់ដំណាក់កាលចុងក្រោយដែលលោកត្រូវបង្ខំចិត្តលាចេញពីតំណែងកំហុសទី2គឺការទុកចិត្តខ្លួនឯងពេកលោកសាស្ត្រាចារ្យ Trisman លើកឡើងថាមេដឹកនាំផ្ដាច់ការខ្លះបានអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសារការទុកចិត្តខ្លួនឯងថាអាចនឹងឈ្នះឆ្នោតបានតាមរយៈការគំរាមកំហែងឬតាមការលួចបន្លំសិលឹកឆ្នោតក៏ប៉ុន្តែទីបំផុតអ្នកបោះឆ្នោតមិនខ្លាយការគំរាមកំហែងឬការលួចបន្លំសិលឹកឆ្នោតមិនគ្រប់សម្រេចតាមបំណងមេដឹកនាំផ្ដាច់ការនោះក៏ចាញ់ឆ្នោតទៅករណីបែបនេះកើតមានឡើងនៅតំបន់អាស៊ីអាគ្នេយ៍នេះដែរដូចជានៅប្រទេសភូមាឬមីយ៉ាន់ម៉ាជាដើមមេដឹកនាំផ្ដាច់ការយោធានៃប្រទេសនេះបានយល់ព្រមឲ្យគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពរបស់អ្នកស្រីអង្សានស៊ូជីចូលរួមការបោះឆ្នោតទោះបីជាក្រុមយោធាទាំងនោះដាក់ចេញនូវវិធានការមួយចំនួនដើម្បីធានាឲ្យបានថាពួកគេអាចដណ្ដើមជោគជ័យបានយ៉ាងណាក៏ដោយក៏ក្នុងការបោះឆ្នោតទាំងពីរលើកគណៈបកសម្ព័ន្ធភាពជាតិដើម្បីប្រជាធិបតេយ្យ NLD របស់អ្នកស្រីអង្សានស៊ូជីឈ្នះឆ្នោតទាំងពីរលើកកំហុសទី3គឺការឡើងពីការផ្លាត់ស្នៀតរបស់មេដឹកនាំផ្ដាច់ការលោកសាស្ត្រាចារ្យ Trisman បានលើកយកករណីមេដឹកនាំអតីតសហភាពសូវៀតលោក Mikhail Gorbachev ជាឧទាហរណ៍លោកសាស្ត្រាចារ្យ Trisman អះអាងថាតាមពិតលោក Gorbachev មិនមែនចង់ធ្វើការកែទម្រង់មួយដែលគេឲ្យឈ្មោះថា Perestroika នោះដើម្បីឲ្យលោកខ្លួនឯងបាត់បង់អំណាចនោះឡើយលោកថាផែនការកែទម្រង់ Perestroika នោះត្រូវបានលោក Gorbachev ដាក់ចេញមកដើម្បីរក្សាអំណាចរបស់លោកទៅវិញទេក៏ប៉ុន្តែលោក Gorbachev ផ្លាត់ស្នៀតដែលបណ្ដាលឲ្យលោកបាត់បង់អំណាចដោយសារតែការកែទម្រង់នោះទៅវិញកំហុសទី4គឺការទុកចិត្តមនុស្សក្បត់របស់មេដឹកនាំផ្ដាច់ការជាថ្មីម្ដងទៀតលោកសាស្ត្រាចារ្យ Trisman បានលើកយកករណីលោក Mikhail Gorbachev មកធ្វើជាឧទាហរណ៍លោក Gorbachev បានទុកចិត្តនឹងចងសម្ព័ន្ធភាព
chỉ mùi lúc Boris Yeltsin. Nơi bê đã bởi trịt luôn cho khổng trạng nơi dô bài bàn bình tùm hương hơi. Lúc Yeltsin có cho các đơn đàm dọc đồng này bởi thiên nơi thập ở đây, chung nuôi lúc Gorbachev tầm ở đoàn. Cầm hốt tìm rằm, cứ cả bà ông bơ hăng xa chú rô lưu hai tế, từ lưu cồm bởi trang bì xâm nạ mê đặc nôn bà đạch ca. Tại tôn tình nâng cầm hốt tìm rằm nơi lúc xa trai cha Trisman A Aang tha ca mừng bóng cra bởi toàn bê về lia, bần đà là cồm bởi trang đơn đàm ông nạch bán. Vìa nâng chắc chôl khăn nông bà phết cầm hốc tì mũi, đại thư vợ mê đặc nòm bà đại ca bắt bóng ẩm nách đòi xa phiếp cỡ ớt cỡ tôm rồi bọc luôn. Có bắn tay lúc thà ca bóng cà bóng hô chiêm miên lạc nạ thun thông hộp bệnh, có ai ở rung tràn ở miên ca bà bào trung trí thúm tì xâm nạ bà chìa bò rớt, chiên đòi ca tùm lẽ mê đặc nòm bà đại ca chênh tì đồng nách bàn đài. Lúc xa trà chà Trisman à àng thà mê đặc nòm ច្រើនជាងមេដឹកនាំដែលកាន់លទ្ធិប្រជាធិបតេយ្យលោកថាគឺភាពផ្ដាច់ការនោះតែម្ដងដែលធ្វើឲ្យមេដឹកនាំផ្ដាច់ការប្រព្រឹត្តកំហុសទោះបីជាមេដឹកនាំផ្ដាច់ការអាចតែងតាំងជំនួយការទីប្រឹក្សារដ្ឋរយអ្នកតាមអង្គជិតក៏ដោយក៏សង្ឃឹមមាននរណាម្នាក់ក្នុងចំណោមនោះហ៊ានផ្ដល់យោបល់ឬបញ្ចេញទស្សនៈអ្វីជំទាស់នឹងមេដឹកនាំផ្ដាច់ការនោះឡើយពួកគេបានត្រឹមតែដើរហែហោមចាំបញ្ជួរបញ្ចើបញ្ចើមេដឹកនាំផ្
ោះទោះបីជាមេដឹកនាំនោះបញ្ចេញរឹកពីច្រឡំខាមជាគេជាឯងដាក់មីក្រូពីលើវេទិកាសាធារណៈក៏ដោយក៏មន្ត្រីនៅជុំវិញខ្លួនទាំងនោះនាំគ្នាទះដៃហូបន្តតាមហើយថែមទាំងចាត់ទុកភាសាដែលគេតែងឮជន់ពីលនិយាយតាមភាសានោះថាជាប្រសាសន៍ពោពេញទៅដោយគតិបណ្ឌិតទៅវិញក្នុងរយៈកាលកាន់អំណាចជិត40ឆ្នាំនេះលោកហ៊ុនសែនធ្លាប់សាងកំហុសដែលធ្វើឲ្យលោកហៀបបាត់បង់អំណាចម្ដងជាពីរដងកំហុសមួយចំនួនដែលលោកហ៊ុនសែនបានសាងអាចមានលំនាំស្រដៀងនឹងកំហុសទាំង5ដែលលើកឡើងដោយលោកសាស្ត្រាចារ្យទ្រីស្មានដែរក៏ប៉ុន្តែកំហុសខ្លះក៏បណ្ដាលមកពីកលៈទេសៈជំរុញឲ្យលោកហ៊ុនសែនថិតក្នុងភាពទាល់ច្រកហើយលោកក៏បង្ខំចិត្តទទួលយកស្ថានភាពនោះតែម្ដងសង្គ្រាមត្រជាក់ដុតដាលមកដល់មកភាពផ្នែកមនុស្សគមវិជារវាងប្លុកសេរីនិងកុម្មុយនីសត្រូវបានបញ្ចប់នៅដើមទសវត្ស1990ប្រទេសមហាអំណាចមានសហរដ្ឋអាមេរិកសហភាពសូវៀតនិងចិនដែលធ្លាប់តែមើលមុខគ្នាមិនត្រង់បានងាកមកចាប់ដៃគ្នាវិញប្រទេសលោកខាងលិចនិងចិនដែលធ្លាប់គាំទ្រចលនាតស៊ូខ្មែរនៅតាមព្រំដែនខ្មែរថៃប្រឆាំងនឹងរបបក្រុងភ្នំពេញរបស់លោកហ៊ុនសែនក៏លែងមានតម្រូវការជួយក្រុមនេះតទៅទៀតសហភាពសូវៀតដែលធ្លាប់តែគាំទ្រប្រទេសកុម្មុយនីសដូចគ្នាដូចជាវៀតណាមនិងកម្ពុជាក៏ចាប់ផ្ដើមដោះដៃពីប្រទេសទាំងនេះដោយបាត់បង់ជំហរដ៏ធំតែមួយគត់ពីសហភាពសូវៀតរបបក្រុងភ្នំពេញនៅពេលនោះហាក់ដូចជាកំពុងលិចទូកណ្ដាលទន្លេលោកហ៊ុនសែនចាប់ផ្ដើមស្រវេស្រវារកអ្វីតោងឲ្យខាងតែបានដើម្បីឲ្យឆ្លងផុតពីគ្រោះលិចលង់នេះលោកបង្ខំចិត្តបើកផ្លូវឲ្យអាជ្ញាធរបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិហៅកាត់ថាអ៊ុនតាក់ចូលមកគ្រប់គ្រងនិងរៀបចំការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីពហុបកជាលើកដំបូងនៅកម្ពុជានៅឆ្នាំ1993ទោះបីជាមានអំពើបង្ហូរឈាមបាញ់សម្លាប់អ្នកនយោបាយដែលចូលរួមប្រកួតប្រជែងនឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនយ៉ាងណាក្តីក៏គណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិនេះការចាញ់ឆ្នោតនេះអាចចាត់ទុកថាជាការវាយតម្លៃខុសរបស់លោកហ៊ុនសែនដែលលោកគិតថាអាចនឹងមានជ័យជំនះបានតាមរយៈការគម្រាមកំហែងនិងប្រើអំពើហិង្សាបង្ហូរឈាមមុនការបោះឆ្នោតនៅខែកញ្ញាឆ្នាំ1993អង្គការសហប្រជាជាតិបានចេញផ្សាយរបាយការណ៍ចុងក្រោយមួយរបស់ខ្លួនអំពីអំពើហិង្សានយោបាយដែលស្ដាប់ទៅគួរឲ្យព្រឺឆ្អឹងខ្នងរបាយការណ៍នោះបានរៀបរាប់យ៉ាងលម្អិតអំពីការគម្រាមកំហែងនិងការសម្លាប់អ្នកនយោបាយដែលហ៊ានងើបតតាំងនឹងគណបកប្រជាជនកម្ពុជាផ្អែកលើការស៊ើបអង្កេតនិងដែលមានភ័ស្តុតាងជាក់លាក់ផងរបាយការណ៍នោះបញ្ជាក់ថាគឺរបបរដ្ឋកម្ពុជាជាឈ្មោះថ្មីរបស់អតីតរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដឹកនាំដោយគណបកប្រជាជនកម្ពុជានោះតែម្ដងជាអ្នកទទួលខុសត្រូវក្នុងការបំផិតបំភ័យនិងប្រើអំពើហិង្សាបង្ហូរឈាមទៅលើអ្នកនយោបាយនិងជនស៊ីវិលមុនការបោះឆ្នោតឆ្នាំ1993នោះសរុបទាំងអស់ជិត100លើកការគម្រាមកំហែងពីសំណាក់ក្រុមលោកហ៊ុនសែននៅពេលនោះត្រូវបានអង្គការសហប្រជាជាតិរកឃើញថាបានធ្វើឲ្យមនុស្សស្លាប់និងរបួសទាំងអ្នកនយោបាយនិងទាំងជនស៊ីវិលសរុបចំនួន86នាក់លោកហ៊ុនសែនប្រហែលជាភ័យបុកពោះមិនស្ទើរទេនៅពេលដែលលោកចាញ់ឆ្នោតនោះ
មិនត្រឹមតែប្រឈមមុខនឹងការបាត់បង់អំណាចទេលោកហ៊ុនសែនក៏ត្រូវទទួលខុសត្រូវចំពោះមុខគណៈកម្មាធិការមជ្ឈមបកកុម្មុយនីសគឺគណៈបកប្រជាជនកម្ពុជារបស់លោកផងដែរចំពោះការដែលលោកចេញមុខទៅចរចាជាមួយភាគីចំនួនកម្ពុជាដទៃទៀតដែលទីបំផុតនាំមកនូវភាពបរាជ័យចំពោះគណៈបកប្រជាជនកម្ពុជាប្រហែលជាដោយសារមានអតីតភាពជាទាហានខ្មែរក្រហមលោកហ៊ុនសែនមិនសុខចិត្តចុះចាញ់ងាយងាយនោះឡើយលោកនៅក្រាញនោនៀលនឹងហ៊ានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីរក្សាអំណាចរបស់លោកទោះក្នុងតម្លៃណាក៏ដោយដំបូងលោកតវ៉ាថាការបោះឆ្នោតនោះលំអៀងបន្ទាប់មកលោកបង្កឲ្យមានស្ថានភាពតានតឹងនិងវឹកវរកម្រិតធ្ងន់មួយដល់កម្ពុជានាពេលនោះជំនួសឲ្យក្តីសង្ឃឹមថាកម្ពុជានឹងមានរដ្ឋាភិបាលស្របច្បាប់កើតឡើងតាមការបោះឆ្នោតដោយសេរីនិងយុត្តិធម៌កម្ពុជាបែរជាប្រឈមមុខទៅនឹងការអាចផ្ទុះសង្គ្រាមជាថ្មីនៅកណ្ដាលផ្ទៃប្រទេសតែម្ដងហើយនឹងអាចឈានដល់ការពុះជ្រៀកប្រទេសកម្ពុជាជាពីរចំណែកផងដើម្បីស្ដារស្ថានភាពភាគីពាក់ព័ន្ធទាំងឡាយដែលមានសមត្ថកិច្ចជួយសង្គ្រោះកម្ពុជានាដំណាក់កាលនោះបានបង្ខំចិត្តប្រគល់ឲ្យលោកហ៊ុនសែននៅតំណែងជានាយករដ្ឋមន្ត្រីទី2ក្នុងរដ្ឋាភិបាលចម្រុះមួយជាមួយគណៈបកឈ្នះឆ្នោតគឺគណៈបកហ្វ៊ុនស៊ីនប៉ិចការដណ្ដើមបានអំណាចមកវិញនាពេលនោះបានធ្វើឲ្យលោកហ៊ុនសែនធូរទ្រូងបន្តិចទេហើយក៏បានផ្ដល់បទពិសោធន៍ច្រើនបង្គួរដល់លោកហ៊ុនសែនលោកចាប់ផ្ដើមបដូរយុទ្ធសាស្ត្រខ្លះៗក្នុងការរក្សាអំណាចរបស់លោកលោកហាក់ស្បាត់រៀងចាលហើយបែបសន្យាក្នុងចិត្តតែម្ដងថាលែងឲ្យមានគណៈបកនយោបាយណាដែលអាចមានសក្តានុពលប្រកួតប្រជែងនឹងលោកតទៅទៀតហើយដូច្នេះហើយបានជាគ្រាន់តែចាប់ផ្ដើមរក្សាជំហរឡើងវិញបានបន្តិចលោកក៏ចាប់ផ្ដើមធ្វើសកម្មភាពរំលាយគណៈបកហ្វ៊ុនស៊ីនប៉ិចភ្លាមលោករំលាយគណៈបកហ្វ៊ុនស៊ីនប៉ិចបានយ៉ាងងាយដូចបោកចៃទុំអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាភ្ញាក់ផ្អើលមិនតិចទេពេលដែលឃើញមន្ត្រីក្រាក់ក្រាក់នៃគណៈបកនេះខ្លះជាអ្នកវិលត្រឡប់មកពីប្រទេសលោកខាងលិចផងប្រជែងគ្នាហក់ត្របាក់នុយពីផ្លែសន្ទូចរបស់លោកហ៊ុនសែនហាក់ស្រែកឃ្លានជាទីបំផុតទោះនោះជានុយចិនលេននុយដង្កូវឬក៏នុយជាប់យ៉ាងណាក្តីតែមួយប្រៅអ្នកនយោបាយដាច់នុយមួយចំនួននៃគណៈបកហ្វ៊ុនស៊ីនប៉ិចនាំគ្នាលក់ខ្លួនរំលាយគណៈបកខ្លួនឯងរៀបស្មើដល់បាតដីជូនលោកហ៊ុនសែនទោះជាបំផ្លាញចោលគណៈបកនយោបាយធំមួយបានដោយជោគជ័យក៏ដោយលោកនៅតែរកវិធីទប់ស្កាត់មិនឲ្យមានការងើបឡើងនៃចលនាអ្នកប្រឆាំងនឹងលោកដែរទន្ទឹមនឹងនៅតែប្រាអំពើហិង្សាបង្ហូរឈាមបង្ក្រាបគំរាមអ្នកនយោបាយប្រឆាំងឬអ្នកដែលរិះគន់នឹងលោកលោកក៏ចាប់ផ្ដើមយកប្រព័ន្ធតុលាការមកប្រើប្រាស់ជាឧបករណ៍ផ្ទាល់ខ្លួនសម្រាប់ចាប់អ្នកទាំងឡាយណាដែលជំទាស់នឹងលោកដាក់គុកឬរំលាយគណៈបកនយោបាយណាដែលលោកមើលឃើញថាចាប់ផ្ដើមមានប្រជាប្រិយភាពជាងគណៈបកលោកពាក្យចាស់បុរាណខ្មែរពោលថាដំរីជើង4គង់មានភ្លាត់អ្នកប្រាជ្ញាចេះស្ទាត់គង់មានភ្លេចថ្មីថ្មីទៅលោកហ៊ុនសែនធ្លាប់ប្រព្រឹត្តកំហុសដែលហៀបនឹងធ្វើឲ្យលោកបាត់បង់អំណាចម្ដងហើយនៅឆ្នាំ1993 20ឆ្នាំក្រោយមកគឺនៅឆ្នាំ2013លោកហ៊ុនសែនបានសាងកំហុសម្ដងទៀតដែលធ្វើឲ្យលោកប្រឈមមុខនឹងការបាត់បង់តំណែងជាលើកទី2ប្រហែលជាលោកទុកចិត្តខ្លួនឯងថាលោកក្តាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគរជបបានពេញក្នុងដៃដែលអាចធានានៅជ័យជំនះពីការបោះឆ្នោតផងនិងជាធ្នូនៃការដកពាក្យបណ្ដឹងរបស់លោកសំរងស៊ីពីតុលាការក្រុងញូវយ៉កផងព្រមទាំងអាចមានគំនាបពីអន្តរជាតិផងលោកហ៊ុនសែនក៏ព្រមឲ្យមេបកប្រឆាំងនិរទេសខ្លួនដ៏មានប្រជាប្រិយគឺលោកសំរងស៊ីវិលមកកម្ពុជាចូលរួមការបោះឆ្នោតវិញនេះដំណាក់កាលនោះលោកហ៊ុនសែនក៏មិនសូវយកចិត្តទុកដាក់នឹងឥទ្ធិពលនៃបណ្ដាញសង្គមទៅលើការឃោសនាបោះឆ្នោតដែរលោកមិនទាន់មានគណនី Facebook ផ្ទាល់ខ្លួននៅឡើយប្រការនេះអាចចាត់ទុកថាជាកំហុសមួយទៀតរបស់លោកហ៊ុនសែនការរួបរวมគ្នារវាងគណៈបកភ្លើងទៀននិងគណៈបកសិទ្ធិមនុស្សបង្កើតបាននៅគណៈបកប្រឆាំងដ៏ធំមួយនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិពលរដ្ឋខ្មែរទាំងក្មេងចាស់ប្រុសស្រីនាំគ្នាចេញគាំទ្រគណៈបកបង្រួបបង្រួមថ្មីនេះភ្លុកទឹកភ្លុកដីយុវជនដែលនិយមលេង Facebook បានក្លាយជាសកម្មជនហើយប្រើប្រាស់បណ្ដាញសង្គមនេះជួយឃោសនាឲ្យគណៈបកប្រឆាំងយ៉ាងផុលផុសឃើញស្ថានភាពបែបនេះលោកហ៊ុនសែនប្រហែលជាខ្វល់ចិត្តមិនស្ទើរឡើយផលិតផលនៃការបោះឆ្នោតឆ្នាំ2013នោះធ្វើឲ្យលោកហ៊ុនសែនស្ទើរលុះព្រលឹងម្ដងទៀតគណៈបកប្រឆាំងទទួលបាន 45% នៃអាសនៈសភាទាំង123ឬបាន55កៅអីរីឯគណៈបកលោកហ៊ុនសែនបាន 55% នៃអាសនៈសភាទាំងមូលឬស្មើនឹង68កៅអីទោះជាយ៉ាងណា
គណៈបកសង្គ្រោះជាតិអះអាងថាបើមិនមានការលួចបន្លំសញ្ញាឆ្នោតគណៈបកនេះប្រកាសជាឈ្នះក្នុងការបោះឆ្នោតលើកនេះចំពោះលោកហ៊ុនសែនវិញកំហុសក្នុងការអនុញ្ញាតឲ្យមានគណៈបកប្រឆាំងដ៏ធំចូលរួមក្នុងការបោះឆ្នោតជាលើកទី2នេះប្រហែលជាធ្វើឲ្យលោកហ៊ុនសែនរៀងចាល100ជាតិថាលោកនឹងមិនប្រព្រឹត្តកំហុសបែបនេះម្ដងទៀតឡើយអ្នកវិភាគនយោបាយនៅកម្ពុជាមួយចំនួនបានព្យាករទុកថាព្យុះសង្ឃរាដ៏កាចសាហាវមួយនឹងបោកបក់ទៅលើគណៈបកសង្គ្រោះជាតិដែលអាចនឹងធ្វើឲ្យគណៈបកនេះរលំរលាយទៀតផងក៏ប៉ុន្តែមុននឹងរលាយគណៈបកសង្គ្រោះជាតិបើតាមការបាយធ្លាយមួយក្រុមលោកហ៊ុនសែនដឹកនាំដោយលោកអូនពាន់មនីរតនិងលោកប្រាក់សុខុនបានជួលក្រុមហ៊ុនស្រាវជ្រាវបរទេសមួយឲ្យជួយស្ទង់មតិអ្នកបោះឆ្នោតកម្ពុជាក្រុមហ៊ុនបរទេសនោះជារបស់ប្រទេសអ៊ីស្រាអែលឈ្មោះក្រុមយុទ្ធសាស្ត្រនិងយុទ្ធនាការឃោសនាបោះឆ្នោត Shavif ឬជាភាសាអង់គ្លេសថា Shavif Strategy and Campaign ក្រុមហ៊ុននេះរកឃើញថាបើគណៈបកប្រជាជនកម្ពុជាកាន់តែបង្កើនការធ្វើទុកបុកម្នេញទៅលើគណៈបកសង្គ្រោះជាតិនិងទៅលើលោកសំរងស៊ីកាន់តែខ្លាំងពលរដ្ឋខ្មែរក៏កាន់តែស្មោះស្ម័គ្រនឹងគណៈបកសង្គ្រោះជាតិនិងលោកសំរងស៊ីហើយក៏នឹងនាំគ្នាទៅបោះឆ្នោតឲ្យគណៈបកប្រឆាំងនេះកាន់តែច្រើនមិនមែនតែលោកហ៊ុនសែនទេដែលខ្វល់ខ្វាយខ្លាចចាញ់ឆ្នោតកូនប្រុសច្បងរបស់លោកក៏ខិតខំសម្បើមណាស់ដែរក្នុងការរកវិធីដើម្បីធានាថាការបោះឆ្នោតលើកក្រោយទទួលបានជោគជ័យតាមរយៈឯកសារបៃធ្លាជាបន្តបន្ទាប់គេក៏បានដឹងដែរថានៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2016លោកហ៊ុនម៉ាណែតបានតាក់ទងជាមួយជនជាតិប៉ាគីស្ថានមួយរូបឈ្មោះ Joseph Matthews ជាការតបស្នងសងគុណនឹងលោកហ៊ុនម៉ាណែតក្នុងការជួយអន្តរាគមន៍ឲ្យបានទទួលសញ្ជាតិខ្មែរលោក Joseph សន្យាថានឹងជួយឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតតាមការប្រើសង្គ្រាមចិត្តសាស្ត្របំផិតបំភ័យគំរាមកំហែងទៅលើពលរដ្ឋខ្មែរឲ្យបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាប្រហែលដែលផ្អែកទៅលើលទ្ធផលនៃការស្រាវជ្រាវនេះនឹងផ្អែកទៅលើសន្ទុះនៃការគ្រប់គ្រងគណៈបកប្រឆាំងតាមលទ្ធផលនៃការបោះឆ្នោតផងវិធីតែមួយគត់ដែលលោកហ៊ុនសែនរំពឹងថាអាចនឹងរក្សាអំណាចបានគឺត្រូវរំលាយគណៈបកសង្គ្រោះជាតិចោលម្យ៉ាងទៀតដើម្បីធានាឲ្យបានថាលោកលែងមានគូប្រកួតសោះតែម្ដងលោកក៏បំបិទសិទ្ធិអ្នកនយោបាយជាង100នាក់ពីគណៈបកប្រឆាំងមិនឲ្យធ្វើនយោបាយទោះជាយ៉ាងណាក៏ដោយខុសពីការរំលាយគណៈបកហ្វុនស៊ិនប៉ិចដែលលោកហ៊ុនសែនបោះសន្ទូចតែមួយប្រាវត្រូវក្រុមអ្នកនយោបាយក្លៀននុយនៃគណៈបកនេះហក់ត្របាក់រួចរំលាយគណៈបកខ្លួនឯងសងគុណលោកហ៊ុនសែនជាមួយគណៈបកសង្គ្រោះជាតិលោកត្រូវប្រើវិធីសាស្ត្រចម្រុះជាច្រើនដំបូងលោកព្យាយាមស្ទូចបើស្ទូចមិនបានលោកឆក់ខ្សែភ្លើងបើឆក់ខ្សែភ្លើងមិនស្លាប់លោករាយសំណាញ់ចាប់បើរកលេសចាប់មិនបានលោកដេញបង្អើលបើដេញបង្អើលមិនចេញលោកបាយទឹកឲ្យរីងលែងឲ្យមានទីជំរកតែម្ដងទន្ទឹមនឹងកំចាត់គណៈបកនយោបាយនិងអ្នកនយោបាយដែលលោកដឹងច្បាស់ថាអាចគំរាមកំហែងដល់ការកាន់អំណាចរបស់លោកលោកហ៊ុនសែនក៏ចាប់ផ្ដើមយល់ច្បាស់ពីឥទ្ធិពលនៃបណ្ដាញសង្គមជាពិសេសក្នុងទួលនីតិផ្សព្វផ្សាយព័ត៌មាននិងឃោសនាបោះឆ្នោតលោកមិនប្រងើយកន្តើយក្នុងរឿងនេះទៀតឡើយលោកទិញអ្នកបង្កើត Facebook ឲ្យលោកម្នាក់ក្នុងតម្លៃ1កៅអីរដ្ឋលេខាធិការនៅទីស្តីការគណៈរដ្ឋមន្ត្រីទោះបីជាលោកហ៊ុនសែនចាប់ផ្ដើមប្រើបណ្ដាញសង្គមនេះរៀងយឺតពេលជាងដៃគូនយោបាយរបស់លោកដតីទៀតបន្តិចក្តីគណនី Facebook របស់លោកទទួលបានការគាំទ្រយ៉ាងគំហុកស្ទើរពីគ្រប់ទិសទីទោះជាភាគច្រើនលោកបង្ហោះសារតែជាភាសាខ្មែរលោកមានแฟนឬអ្នកគាំទ្រជាជនបរទេសជាច្រើនជាពិសេសពីប្រទេសឥណ្ឌាទូរទស្សន៍បារាំង Channel 24 បានចេញផ្សាយអត្ថបទមួយកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2013ក្រោមចំណងជើងថាឥណ្ឌាមានកសិដ្ឋានសម្រាប់ចុចលក់ Like របាយការណ៍អង្គការនោះឲ្យដឹងថាគេអាចទិញ Like ពី Click Farm ឬពីកសិដ្ឋានផលិត Like คล้ายๆនៅឥណ្ឌាក្នុងតម្លៃ60អឺរ៉ូឬស្មើនឹង66ដុល្លារសហរដ្ឋអាមេរិកក្នុងចំនួន 2,500 Like ខណៈដែលលោកចាប់ផ្ដើមលេង Facebook លោកក៏មិនទុកឲ្យអ្នកលេង Facebook ដទៃទៀតមានសិទ្ធិសេរីភាពដែរអ្នកដែលហ៊ានបង្ហោះសារជាចម្រៀងកំណាប់ឬក៏ជាអ្វីក៏ដោយចុះដែលមានខ្លឹមសាររិះគន់លោកនិងរដ្ឋាភិបាលលោកអ្នកនោះនឹងត្រូវក្រុមលោកតាមប្រម៉ាញ់ចាប់ដាក់គុកភ្លាមស្ថាប័នព័ត៌មានឯករាជ្យមួយចំនួនត្រូវក្រុមលោករកលេសបិទចោលនិងបណ្ដេញចេញពីកម្ពុជាគ្មានអ្វីគួរឲ្យពិបាកយល់ឡើយដោយគ្មានគណៈបកប្រឆាំងមានទម្ងន់អាចប្រជែងនឹងលោកបានគ្មានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងដោយនៅពីលើគណៈកម្មាធិការរៀបចំការបោះឆ្នោតផងក្នុងការបោះឆ្នោតអាណត្តិទី6កាលពីឆ្នាំ2018កន្លងទៅនេះ
គណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក្រសោបយកបានអាសនៈសភាទាំងអស់តែម្ដងភាពឆ្លៀសវៃគ្មានពីរបស់លោកហ៊ុនសែនក្នុងការរៀនសូត្រពីកំហុសរបស់ខ្លួនរួចផ្លាស់ប្ដូរយុទ្ធសាស្ត្រទាន់ពេលវេលារហូតឲ្យលោកអាចរក្សាអំណាចបានយូរបែបនេះប្រហែលជាអាចធ្វើឲ្យមេដឹកនាំផ្ដាច់ការល្បីល្បីទាំងឡាយនៅលើពិភពលោកសុំខ្មាស់ហើយអាចចាត់ទុកលោកហ៊ុនសែនថាជាជើងឯកផ្នែកក្រែងអំណាចលំដាប់ពិភពលោកផងក៏មិនដឹងពាក្យចាស់បុរាណខ្មែរក៏តែងពោលដែរថាចំណេះជិះក៏ឯងលោកហ៊ុនសែនធ្លាប់ព្រាត់ស្នៀតដែលធ្វើឲ្យលោកវិះអស់តម្លៃយ៉ាងហោចណាស់ពីរដងរួចមកហើយបន្ថែមពីលើនេះលោកខ្លួនឯងក៏តែងរអ៊ូជាញឹកញយដែរថាការងារជានាយករដ្ឋមន្ត្រីមិនមែនងាយស្រួលប៉ុន្មានឡើយក្រៅតែពីលំបាកនឹងការងារមមាញឹកលោកហ៊ុនសែនក៏ប្រហែលជាចង់សម្ដៅថាលោកក៏មានការលំបាកក្នុងការរកយុទ្ធសាស្ត្រតតាំងនឹងសត្រូវនៅជុំវិញខ្លួនលោកដើម្បីរក្សាអំណាចដែរគណៈបក្សសង្គ្រោះជាតិរួមទាំងមេដឹកនាំនិងមន្ត្រីនៃគណៈបក្សនេះនៅតែជាបន្លាក្នុងភ្នែកលោកហ៊ុនសែននៅឡើយក្រៅពីនោះសហគមន៍អន្តរជាតិក៏កំពុងបង្កើនការគាបសង្កត់និងដាក់ទណ្ឌកម្មលើរបបរបស់លោកព្រមទាំងសាច់ញាតិនិងមន្ត្រីរបស់លោកជាហោហែផ្ទៃក្នុងគណៈបក្សប្រជាជនកម្ពុជាក៏ហាក់មិនសប្បាយចិត្តនឹងការដឹកនាំរបស់លោកហ៊ុនសែនប៉ុន្មានដែរគ្រាន់តែគេមិនបង្ហាញឲ្យអ្នកក្រៅឃើញតែប៉ុណ្ណោះការផ្គូផ្គងផ្ទៃតំណែងដឹកនាំប្រទេសទៅឲ្យកូនរបស់លោកហ៊ុនសែនក៏ប្រហែលជាមិនអាចប្រព្រឹត្តទៅបានដោយរលូនដោយលោកគូសវាសទុកនោះឡើយជារួមស្ថានភាពនៅកម្ពុជាហាក់ដូចជាបោះមួយដែលកំពុងទុំជួមានអ្វីទៅប៉ះតែបន្តិចក៏អាចបណ្ដាលឲ្យបែកធ្លាយបានយ៉ាងងាយដែរម្យ៉ាងទៀតលោកសាស្ត្រាចារ្យទ្រីស្មាន់ដែលបានស្រាវជ្រាវពីការដឹកនាំរបស់មេដឹកនាំផ្ដាច់ការនានានៅលើពិភពលោកថាគឺមេដឹកនាំផ្ដាច់ការខ្លួនឯងនោះតែម្ដងដែលបង្កគ្រោះកាចដល់ខ្លួនបើយោងតាមទ្រឹស្ដីនេះសត្រូវធំបំផុតរបស់លោកហ៊ុនសែនគឺលោកហ៊ុនសែនខ្លួនឯងតែម្ដងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយមានតែពេលវេលាទេដែលអាចឲ្យដឹងថាតើលោកហ៊ុនសែនអស់អំណាចឬអាចរក្សាអំណាចបានយូរតទៅមុខទៀតដោយរបៀបណាខ្ញុំជុនច័ន្ទវុតវិទ្យុអេស៊ីសេរី Washington